កុំអោនកាយគោរពនិងជម្រាបសួរអស់លោកស្រីនាងកញ្ញាទាំងអស់ដែលនិយមតាមដាននិងស្ដាប់វីដេអូនៅក្នុង Channel ខា Technology ជាទីគោរពនិងជាទីរាប់អានហើយថ្ងៃនេះគឺខ្ញុំនឹងមានវីដេអូមួយចង់បង្ហាញអ្នកទាំងអស់គ្នាដែលវីដេអូថ្ងៃនេះគឺខ្ញុំលើកយកប្រធានបទមួយនៅក្នុង Channel ខា Technology ដដែលក៏ប៉ុន្តែខ្ញុំមិនបានធ្វើវីដេអូតាក់ទងទៅនឹងកំហូចខាតរថយន្តឬក៏តកតនទៅនឹងការរៀបរាប់អំពីចៃពលនីក្នុងការប្រើប្រាស់គ្រឿងបំពាក់ផ្សេងផ្សេងក្នុងរថយន្តទេហើយអស់លោកអ្នកប្រហែលជាធ្លាប់បានទស្សនាកន្លងមកហើយវីដេអូទាំងអស់នេះឥឡូវនេះខ្ញុំចង់និយាយថាមានវីដេអូមួយប្លែកអារម្មណ៍អ្នកទាំងអស់គ្នាគឺខ្ញុំបាទយកស្អីស្អាតម្នាក់នេះមកថតមិនមែនថាចង់បង្ហាញរូបគាត់ឲ្យស្អាតមិនស្អាតប៉ុណ្ណាទេបាទប៉ុន្តែគឺខ្ញុំចង់បង្ហាញថាតកតងទៅនៅក្នុងជំនាញបងប្អូនថាតកតងនៅក្នុងមេរៀនខាងដែលខ្ញុំចាប់ដើមធ្វើគឺតកតងទៅនឹង sensor អញ្ចឹងបងប្អូនខ្លះក៏គាត់យល់តើអ្វីទៅហៅថា sensor បាទអញ្ចឹង sensor នេះគឺភាគច្រើនគេមិនមែនបំពាក់តែនៅលើរថយន្តទេគឺគេប្រើនៅលើចម្ងាយយន្តក៏មាន sensor ឬក៏គេប្រើនៅលើប្រភេទ motor កាត់អីផ្សេងផ្សេងក៏មាន sensor ឬក៏គេប្រើទៅលើប្រភេទគ្រឿងអេឡិចត្រូនិកផ្សេងៗដែលបំពាក់ទៅលើខ្សែសង្វាក់ផលិតកម្មអញ្ចឹងពាក្យ sensor វាមានច្រើនប្រភេទហើយបែងចែកទៅតាមប្រភេទម៉ាស៊ីននីមួយៗក៏ប៉ុន្តែគោលបំណងថ្ងៃនេះគឺ channel ខ្ញុំបាទនិយាយអំពីតកតងបច្ចេកវិទ្យារថយន្តអញ្ចឹងក្នុងនោះក៏មានតកតងទៅនឹងប្រព័ន្ធអេឡិចត្រូនិកអញ្ចឹង sensor គឺជាផ្នែកមួយរបស់ប្រព័ន្ធអេឡិចត្រូនិកដែលគេផលិតឡើងសម្រាប់បំពាក់បន្ថែមទៅលើប្រភេទរថយន្តក្នុងនោះក៏យើងត្រូវតែដឹងអំពីមុខងាររបស់ sensor នីមួយៗនៅលើរថយន្តផងដែរនៅលើរថយន្តគឺមានចែកជាច្រើនរថយន្តគឺមានចែកតាក់ទងគ្រឿងក្រោមតាក់ទងម៉ាស៊ីនតាក់ទងប្រព័ន្ធម៉ាស៊ីនត្រជាក់តាក់ទងប្រព័ន្ធអគ្គិសនីក្នុងនោះនៅគ្រឿងបង្គុំតាក់ទងម៉ាស៊ីនក៏មាន sensor ជាច្រើនផងដែរដែលគេបំពាក់នៅលើវាបាទក៏ប៉ុន្តែមុននឹងចូលដល់មេរៀនតាក់ទងទៅនឹង sensor ដែលគេបំពាក់នៅលើរថយន្តខ្ញុំបាទសូមពន្យល់អំពីតើអ្វីទៅជា sensorអញ្ចឹងពាក្យថា sensor គឺជារបស់ម្យ៉ាងឬក៏ជាគ្រឿងអេឡិចត្រូនិកដែលគេផលិតឡើងសម្រាប់ជាសញ្ញាឲ្យដឹងសញ្ញាមួយចង់និយាយថាសញ្ញាចេញបាទដឹងសញ្ញាចេញនិងសញ្ញាចូលនិយាយរួមទៅ sensor គឺជាឧបករណ៍មួយសម្រាប់ចាប់យកសញ្ញាបាទចាប់យកសញ្ញាចេញសញ្ញាចូលឬក៏ឲ្យដឹងពាក្យ sensor ហ្នឹងអញ្ចឹងបងប្អូនកុំឆ្ងល់ថាពាក្យ sensor គឺមានមូលគឺមានន័យថាម៉េច sensor ប្រែមកជាភាសាខ្មែរថាឧបករណ៍ចាប់សញ្ញាឬក៏ឧបករណ៍ស្គាល់សញ្ញាហើយសញ្ញានេះគឺសញ្ញាចេញសញ្ញាចូលបាទដើម្បីកុំឲ្យបងប្អូនពិបាកយល់អញ្ចឹងខ្ញុំសូមឧទាហរណ៍លើកយកគាត់ម្នាក់នេះដើម្បីធ្វើជាឧទាហរណ៍ក្នុងបញ្យល់ក្នុងការ sensor អញ្ចឹងបងប្អូនគិតថាក្នុងខ្លួនមនុស្សយើងតើមាន sensor អត់បាទបងប្អូនសាកឆ្លើយសំណួរនឹងមើលបាទសម្រាប់ខ្ញុំខ្ញុំគិតថាក្នុងខ្លួនមនុស្សយើងគឺមាន sensor ច្រើនប្រភេទបាទច្រើននៅក្នុងខ្លួនយើងឥឡូវនេះខ្ញុំលើកឧទាហរណ៍ខ្លះខ្លះដែលជា sensor នៅលើខ្លួនមនុស្សយើងជាក់ស្ដែងឧទាហរណ៍ថាស្បែកមនុស្សទីរ៉ាស្បែកមនុស្សយើងបាទនេះស្បែកនេះណាអញ្ចឹងស្បែកមនុស្សនេះស្បែករបស់គាត់នេះក៏ជាស្បែកនៅលើមនុស្សយើងនេះក៏ជា sensor មួយដែរអញ្ចឹងស្បែកនេះគឺធ្វើឲ្យយើងដឹងថាក្តៅឬត្រជាក់បាទក្តៅឬត្រជាក់ឬក៏អីហ្នឹងអញ្ចឹងវាគឺជាផ្នែកមួយ sensor ដែរមួយទៀតគឺតាក់ទងទៅនឹងភ្នែកអញ្ចឹងភ្នែកនេះក៏ជា sensor មួយយ៉ាងធំដែលធ្វើឲ្យក៏ជាផ្នែកមួយ sensor យ៉ាងធំដែលអាចធ្វើឲ្យយើងមើលបាទមើលអ្វីមួយឃើញថារបស់នោះស្អាតរបស់នោះល្អរបស់នោះអាក្រក់របស់នោះក៏ខ្វក់របស់អីដែរហើយអញ្ចឹងភ្នែកយើងគឺ sensor មួយពេលដែលមើលហើយគឺបញ្ជូនព័ត៌មានទៅខួរក្បាលរបស់យើងបែរថាភ្នែកនេះសម្លឹងមើលឃើញរបស់ហើយបន្តព័ត៌មានទៅឲ្យខួរក្បាលពេលនោះខួរក្បាលក៏ធ្វើការគិតឲ្យបញ្ជូនសញ្ញាមកឲ្យចិត្តឲ្យភ្នែកយើងថាមនុស្សនឹងល្អអាក្រក់សខ្មៅអីហ្នឹងទៅបាទអញ្ចឹងភ្នែកក៏វា sensor មួយដែរមួយទៀតគឺតាក់ទងទៅនឹងណាតបាទអញ្ចឹងអណ្ដាតសុំលៀនអណ្ដាតតិចមកបាទនេះគឺជាអណ្ដាតអញ្ចឹងអណ្ដាតគឺជា sensor មួយគេហៅថាជីវហាវិញ្ញាណដែលធ្វើឲ្យយើងនឹងដឹងរសជាតិបាទអញ្ចឹងរសជាតិដឹងថាប្រៃល្វីងជូរចត់ផ្អែមអីហ្នឹងគឺដោយសារតែអណ្ដាតហ្នឹងអ្នកដឹង
អ្នកដឹងនឹងគឺធ្វើមិនបានដឹងគឺរសជាតិដែលយើងហូបបាយហូបអាហារហូបអីហ្នឹងគឺដោយសារតែបញ្ជូនទៅខួរក្បាលអញ្ចឹងធ្វើឲ្យខួរក្បាលហ្នឹងបញ្ជូនមកចិត្តមកអីយើងប្រាប់ថាអូអាហ្នឹងវាប្រៃវាល្វីងវាអញ្ចឹងទៅបាទមួយទៀតគឺតកតនត្រជាបាទត្រជារបស់គាត់នេះបាទត្រជានេះគឺសម្រាប់ផ្ដល់ព័ត៌មានថាឲ្យឮសំឡេងមានគេចាក់បទចម្រៀងអាចម្រៀងនឹងប្រុសឬមិនប្រុស hip hop ញ៉ែអញ្ចឹងគឺជាតិជាអ្នកផ្ដល់ព័ត៌មានឲ្យគូក្បាលអញ្ចឹងគូក្បាលអ្នកវិនិច្ឆ័យមកឲ្យព័ត៌មាននឹងបាទឲ្យព័ត៌មាននឹងថាតើវាប្រុសឬក៏បើមិនប្រុសអញ្ចឹងកាលណាគូក្បាលបញ្ជូនមកប្រាប់ថាមិនប្រុសអញ្ចឹងបញ្ជូនមកតិចយឺមិញថាអាហ្នឹងបាត់ចម្រៀងឲ្យប្រុសទេអញ្ចឹងគាត់បដូរទៅបាត់ចម្រៀងមួយទៀតបាទមួយទៀតគឺតកតងទៅនឹងច្រមុះបាទនេះច្រមុះជាងច្រមុះក៏ជាផ្នែកមួយរបស់ sensor ដែរក៏យើងអាចថា sensor បានគេហៅថាច្រមុះហ្នឹងគឺធ្វើឲ្យយើងដឹងក្លិនណាយើងហាត់ក្លិនទៅដឹងថារបស់ហ្នឹងវាខ្លោចរបស់អីចឹងទៅដឹងថាបាយហ្នឹងខ្លោចណារបស់ហ្នឹងឈាមរបស់ហ្នឹងធុំក្លិនមិនល្អអីចឹងទៅអញ្ចឹងច្រមុះហ្នឹងគឺពេលដែលទទួលក្លិនបានហើយគឺវាជា sensor មួយធ្វើឲ្យដឹងបញ្ជូនទៅគូក្បាលអញ្ចឹងគូក្បាលបញ្ជាមកវិញថាឲ្យយើងហ្នឹងគប់ច្រមុះបាទអញ្ចឹងពាក្យ sensor គឺមានន័យយ៉ាង sensor គឺជាដើមបើយើងនិយាយក្នុងមនុស្សចង់និយាយថាក៏មាន sensor ដែរវាចង់និយាយថាតកតងទៅនឹងវិញ្ញាណហៅថាវិញ្ញាណដឹងណាក៏ប៉ុន្តែបើយើងនិយាយអំពីវត្ថុនៅក្នុងដាក់គេពាក់នៅលើរថយន្តវិញគឺជាគ្រឿងអេឡិចត្រូនិកមួយដែលគេបង្កើតឡើងដើម្បីចាប់យកសញ្ញាឬក៏ស្គាល់សញ្ញាហើយស្គាល់សញ្ញាចេញនិងសញ្ញាចូលបាទអញ្ចឹងបងប្អូនកត់ទីយល់ហើយថាពាក្យ sensor នឹងគឺវាមានអត្ថន័យអញ្ចឹងបាទមូលហេតុវត្ថុចម្បងដែលខ្ញុំលើកយកមកបញ្យល់អ្នកនរអស់គ្នានេះគឺដើម្បីបញ្យល់ឲ្យនេះងាយស្រួលសិនឲ្យបងប្អូនយល់ថាអ្វីទៅជា sensor អញ្ចឹងនៅពេលដែលបងប្អូនយល់ហើយខ្ញុំនឹងលើកយក sensor មួយចំនួននៅក្នុងរថយន្តជាពិសេសគឺនៅក្នុងលើប្រព័ន្ធម៉ាស៊ីនរថយន្តទាំងមូលឲ្យបងប្អូនដឹងថាតើខេមសាបាទ sensor ឡាបឡកាមគេប្រើដើម្បីស្អីមានទួលទីធ្វើអីបើសិនជាអានឹងមានបញ្ហាតើព្រោះសិនមានបញ្ហាអីហើយ sensor វិលីបកាំងតើវាមានបុកវាធ្វើអីបាទហើយសម្រាប់ធ្វើអីវាកំហូចខាតវាយ៉ាងម៉េចគេទៅខូចខាតបើសិនធ្វើឲ្យឆេះបានអត់បាទអញ្ចឹងបងប្អូននឹងតាមដានព័ត៌មានឬក៏វីដេអូនេះជាបន្តបន្ទាប់ហើយខ្ញុំបានធ្វើជាបន្តបន្ទាប់បាទនេះគឺជាគោលគំនិតចម្បងរបស់ខ្ញុំសម្រាប់ថ្ងៃនេះអញ្ចឹងធ្វើម៉េចឲ្យបងប្អូនយល់ថាអ្វីទៅជា sensor សិនបាទអញ្ចឹង sensor ដូចខ្ញុំបានពន្យល់មិញហ្នឹងថាសរុបសង្ខេបមកវិញមក sensor គឺជាបាទយើងនិយាយទៅលើគ្រឿងអេឡិចត្រូនិកគេថាជាឧបករណ៍មួយអេឡិចត្រូនិកឬក៏គ្រឿងបង្គុំអេឡិចត្រូនិកដែលអ្នកប្រាជ្ញផលិតឡើងដើម្បីសម្រាប់វ៉ោះឬក៏សម្រាប់ចាប់យកឬក៏សម្រាប់ធ្វើសម្គាល់ដល់ព័ត៌មានទទួលព័ត៌មានហើយព័ត៌មាននេះគឺផ្ដល់ព័ត៌មានហើយទទួលយកព័ត៌មានហើយគឺបញ្ជូនព័ត៌មានទៅវិញអញ្ចឹងនិយាយថានៅក្នុងមនុស្សយើងបែរថាគួរក្បាលគាត់នេះគឺវាដូចជាបណ្ដុំកន្លែង ECU មួយយើងប្រៀបធៀបមកវិញថាគួរក្បាលមនុស្សយើងគឺជាគេថាបើយើងប្រៀបធៀបមករថយន្តគឺបានស្មើនឹងប្រអប់បែរថា ECU ឬក៏ហៅថាប្រព័ន្ធកុំព្យូទ័រដ៏ធំអញ្ចឹងយ៉ាងណាមិញនៅក្នុងរថយន្តក៏ដូចគ្នាដែរអញ្ចឹងរថយន្តមានប្រអប់ ECU មួយយ៉ាងធំហើយឥឡូវនេះគឺមានដាក់ប្រអប់ច្រើនទៀតមិនមែនថាមិនមានតែមានតែមួយគឺច្រើនក៏ប៉ុន្តែស្ថិតនៅក្នុងតូចខាងក្រោមគឺស្ថិតនៅក្នុងការគ្រប់គ្រងរបស់ ECU ធំមួយអញ្ចឹងបើយើងប្រៀបធៀបមកមនុស្សយើងវិញគឺវាគូក្បាលវាគឺជាប្រៀបទៅនឹង ECU ដ៏ធំមួយដែលគ្រប់គ្រងទាំងអស់តាំងពីដៃជើងច្រមុះទៅជាក្បាលកលៀនប្រព័ន្ធអីផ្សេងផ្សេងតាំងពីគ្រឿងក្នុងពវៀនក្រពះហើយគឺគ្រប់គ្រងទាំងនឹងទាំងអស់អញ្ចឹងយ៉ាងណាមិញគេធ្វើឡានឬក៏យន្តគឺដូចគ្នាទៅនឹងមនុស្សយើងដែរអញ្ចឹងណាអូខេនេះយើងឧទាហរណ៍ងាយយល់អញ្ចឹងបងប្អូនគាត់ទៅយល់ហើយណាគេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូជាបន្តបន្ទាប់ដែលខ្ញុំនឹងលើកយកតកតងទៅនឹង sensor មកបញ្យល់អ្នកនរអស់គ្នាតើ sensor វាមានច្រើនដូចខ្ញុំបានរៀបរាប់គឺវាពាក់ទៅលើផ្នែកម៉ាស៊ីនផ្សេងវាពាក់ទៅលើផ្នែកប្រព័ន្ធអគ្គិសនីមានតាំងពីអគ្គិសនីទូរថយន្តអគ្គិសនីទៅលើប្រព័ន្ធម៉ាស៊ីនត្រជាក់បាទច្រើនផ្សេងផ្សេង
ប្រព័ន្ធអគ្គិសនីសម្រាប់បំភ្លឺភ្លើងបាទក្នុងនោះវាមានចែកច្រើនក៏ប៉ុន្តែអ្វីដែលខ្ញុំលើកសំខាន់ជាងគេគឺតាក់ទងទៅនឹង sensor ដែលគេបំពាក់បន្ថែមនៅលើម៉ាស៊ីនរថយន្តបាទដូច្នេះសូមបងប្អូនរងចាំទស្សនាវីដេអូជាបន្តបន្តដែលខ្ញុំបានធ្វើការរៀបចំហើយចែករំលែកបងប្អូនអស់គ្នាបាទសម្រាប់ថ្ងៃនេះគឺខ្ញុំសូមបញ្យល់ឲ្យងាយយល់តាក់ទងថាអ្វីដែល sensor តែត្រឹមនេះសិនហើយក៏សូមអរគុណបើសិនជាការអធិប្បាយរបស់ខ្ញុំពីការបញ្យល់របស់ខ្ញុំមិនសំរុំឬក៏ខុសឆ្គងណាមួយសូមមានតាមខមមិននៅខាងក្រោមវីដេអូឲ្យវិញគឺការកែតម្រូវរបស់ផងដែរបើសិនជាបងប្អូនអាចមានមតិឬក៏មានយោបល់ណាល្អអាចបងប្អូនខមមិនមកបាទបាទសូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយសូមជម្រាបថាខ្ញុំថតគាត់នេះគឺមិនមែនចង់បង្ហាញគាត់រូបសម្រាយគាត់ទេគឺគាត់តែចង់ឧទាហរណ៍អំពីខ្លួនរបស់គាត់ឧទាហរណ៍ខ្លួនឧទាហរណ៍តែខ្ញុំយកមនុស្សម្នាក់ថាមនុស្សយើងក៏មាន sensor ដែរគឺនៅក្នុងខ្លួនមនុស្សគឺសុទ្ធតែមាន sensor បាទទាំងអស់សំបីតែស្បែកសំបីតែច្រមុះសំបីតែអណ្តាតសំបីតែភ្នែកសំបីតែជាតិអញ្ចឹងគឺជា sensor ដ៏សំខាន់បំផុតដែលមនុស្សយើងមិនអាចអត់វាបានទេអញ្ចឹងណាបើសិនបើយើងអត់ភ្នែកអញ្ចឹងវាពៀបហាក់បីដូចជា sensor មួយវាខូចបាត់ហើយបានតែយើងមិនអាចមើលអ្វីឃើញទេបើសិនតែយើងអត់តិចចឹងហាក់បីដូចជា sensor មួយខូចបាត់ហើយមិនជាជាយើងមិនអាចស្ដាប់បានទេបើសិនតែយើងអត់ដាតនិយាយក៏មិនចេញហូបអីក៏វាអត់កើតចឹងណាបើសិនតែយើងអត់ច្រមុះច្រមុះយើងខូចច្រមុះយើងឈឺឬច្រមុះយើងអីរលាក់ស៊ីអញ្ចឹងវាស្មើនឹងយើងខូច sensor មួយបាត់ហើយហ្នឹងនេះគឺជា sensor មួយក៏ប៉ុន្តែនៅខ្លួនខ្លួនមនុស្សយើងគឺជារបស់ដែលមានវិញ្ញាណអញ្ចឹងគេហៅថាវិញ្ញាណជីវហាវិញ្ញាណធានវិញ្ញាណសតវិញ្ញាណចក្ខុវិញ្ញាណអញ្ចឹងទៅបាទហៅថារស់មានជីវិតក៏ប៉ុន្តែបើសិនជានៅក្នុងរបជនគឺគេបង្កើតវាជាឧបករណ៍អេឡិចត្រូនិកវិញដែលគេដាក់ចំនួនសម្រាប់ចាប់យកព័ត៌មានឬក៏ធ្វើឲ្យដឹងនៅព័ត៌មានហើយព័ត៌មាននេះគឺក្រោយពីចាប់បានហើយគឺបញ្ជូនទៅកន្លែងសម្រាប់គ្រប់គ្រងព័ត៌មានហើយបញ្ជូនព័ត៌មាននេះមកវិញបាទអញ្ចឹងសូមអរគុណច្រើនចំពោះការទស្សនាហើយតាមរយៈវីដេអូមួយនេះខ្ញុំសង្ឃឹមដល់បងប្អូននឹងយល់កុំឲ្យឆ្ងល់ថាតើមនុស្សយើងមាន sensor អត់អញ្ចឹងគឺមានដូចគ្នាហើយ sensor នេះគឺសូមជម្រាបថាគេបំពាក់ទៅលើប្រភេទច្រើនក្នុងនោះគឺអាចបំពាក់ទៅលើមួយគ្រឿងអេឡិចត្រូនិកផ្សេងផ្សេងផ្នែកផ្សេងផ្សេងដែលគេយឺផលិតសម្រាប់បំពាក់ទៅលើវាឧទាហរណ៍ថាទៅលើប្រព័ន្ធសម្រាប់ផលិតកម្មខ្ចប់បារីឬក៏ថាតាក់ទងទៅនឹងម៉ាស៊ីនកាត់ម៉ាស៊ីន motor កាត់ដែកឬក៏អ្វីផ្សេងផ្សេងបាទវាច្រើនមែនទែនដែលគេសុទ្ធសឹងតែគេប្រើ sensor អូខេសូមអរគុណច្រើនចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាទមួយនេះហើយជួបគ្នានៅវីដេអូក្រោយខ្ញុំនឹងបង្ហាញអ្នកតើអ្វីទៅជា mass airflow sensor អូខេសូមកុំភ្លេចរងចាំទស្សនាអូខេមានមាន